ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងលើកយកការកាត់សបិនជាបន្តទៀតមកជម្រាបជូនបងប្អូនយើងទាំងអស់គ្នាបងប្អូនចាតកតងសបិនទី1គឺការយកសពសម្លឹងមើលកណ្ដៀវបងប្អូនជំនឿថានឹងកើតកលៈទេសៈមួយដែលមិនឲ្យអ្នកសប្បាយចិត្តហើយអ្នកត្រូវទប់មាត់ទប់កកុំប្រញាប់និយាយឬក៏ប្រញាប់បញ្ចេញសកម្មភាពពេកយកសពឃើញគេប្រើកណ្ដៀវទំនើថាអ្នកនឹងត្រូវចម្រើនដោយត្រឹមចានេះតកតងនឹងការយកសពទី1គឺការយកសពឃើញកណ្ដៀវបងប្អូនតកតងនឹងការយកសពទី2គឺការយកសពឃើញកណ្ដូបតកតងនឹងការយកសពឃើញកណ្ដូបជានិមិត្តរូបនៃភាពច្របូកច្របល់យល់សពឃើញកណ្ដូបជាការព្រមានឲ្យអ្នកដោះស្រាយបញ្ហាដោយការប្រុងប្រយ័ត្នបំផុតចូលផ្អែកលើយោបល់មិត្តភ័ក្តិដែលមានសមត្ថភាពគ្រប់គ្រាន់ចានេះគឺតកតងនឹងការយកសពទី2បងប្អូនតកតងនឹងការយកសពទី3គឺយកសពឃើញកណ្ដុរប្រម៉េះបងប្អូនការយកសពឃើញកណ្ដុរប្រម៉េះទំនើថានឹងមានគេឆ្លោះទះតែងគ្នារវាងមិត្តភ័ក្តិឬក្នុងក្រុមគ្រួសារប៉ុន្តែទំនើនេះមានការប្រែប្រួលដូចតទៅបើអ្នកបានដេញវាឲ្យរត់ចេញទៅទំនើថាអ្នកនឹងអាចជំនះការលំបាកបានឬមានជ័យជំនះលើសត្រូវយកសពធំក្លិនកណ្ដុរប្រម៉េះក្នុងសម្លៀកបំពាក់របស់អ្នកទំនើថាមនុស្សដែលអ្នកទុកចិត្តកំពុងមូលបង្កាច់អ្នកយល់សពឃើញកណ្ដុរប្រម៉េះទំនើថាអ្នកនឹងត្រូវខ្មាស់គេយល់សពសម្រាប់កណ្ដុរប្រម៉េះទំនើថានឹងមានលុយចូលបើចាប់បានវាក្នុងអង្គប់ទំនើថាអ្នកនឹងបានទទួលដំណឹងឬក៏ទទួលភ្ញៀវដែលមិនមែនជាទីកប់ចិត្តមកពីឆ្ងាយយកសពឃើញឆ្មាដេញចាប់កណ្ដុរសម្លាប់កណ្ដុរប្រម៉េះជាការព្រមានថាកុំឲ្យជនដទៃចូលមកលុបលំក្នុងរឿងរបស់អ្នកចូលស្ដាប់យោបល់គេចោះប៉ុន្តែត្រូវធ្វើតាមគំនិតអ្នកវិញចានេះតកតងនឹងការយកសពឃើញកណ្ដុរប្រម៉េះបងប្អូនតទៅនឹងការយកសពទី4គឺយកសពឃើញកណ្ដុរប្រែងយកសពឃើញកណ្ដុរប្រែងទំនើថានឹងកើតក្តីកង្វល់ព្រោះមានគេច្រណែននិន្ទាអ្នកយ៉ាងសកម្មតែបើកណ្ដុរនោះមានសម្បុរសទំនើថានឹងមានជនស្លូតត្រង់ជួយអ្នកយកសពឬសូវកណ្ដុរប្រែងក៏គេតែមិនបានឃើញទេទំនើថាអ្នកកំពុងបំផ្លាញពេលវេលាសម្រាប់ការជួញរវល់មួយដែលអត់ប្រយោជន៍ចានឹងតកតូននឹងការយកសពទី4កណ្ដុរប្រែងសពទី5គឺការយកសពឃើញកណ្ដឹងទ្វាកណ្ដឹងនៅមាត់ទ្វាជានិមិត្តរូបនៃសេចក្តីរំភើបនិងសប្បាយយកសពចុចកណ្ដឹងទ្វាទំនើថាអ្នកនឹងមានមិត្តសម្លាញ់ថ្មីម្នាក់គួរឲ្យចាប់អារម្មណ៍ចាប់ចិត្តនៅពេលឆាប់នេះយល់សពឬកណ្ដឹងរោទំនើថាអ្នកនឹងមានឱកាសបានចូលរួមបំពេញកិច្ចការអ្វីមួយជាទីរីករាយនេះជាយកសពទី5យកសពឃើញកណ្ដឹងសពទី6យកសពទី6ហ្នឹងគឺយកសពថាកណ្ដាស់យកសពកណ្ដាស់ទំនើថាពុំមានអ្វីធ្វើឲ្យអ្នកខូចចិត្តទេសម្រាប់មួយរយៈពេលខ្លីខាងមុខនេះយកសពឃើញគេកណ្ដាស់ទំនើថាអ្នកនឹងត្រូវចូលរួមចំណែកក្នុងការធ្វើឲ្យគម្រោងការអ្វីមួយបានសម្រេចពុំនោះទេអ្នកនឹងត្រូវជួបការតស៊ូមួយដើម្បីឲ្យបានសម្រេចដល់គោលដៅបំណងរបស់អ្នកនេះគឺការយកសពឃើញកណ្ដាស់យកសពទី6យកសពទី7គឺយកសពឃើញកណ្ដាប់ឬក៏បាច់យកសពឃើញខ្លួនអ្នកចងរឹតអ្វីមួយជាកណ្ដាប់ឬក៏ជាបាច់ឬកាន់អ្វីមួយជាកណ្ដាប់ឬក៏ជាបាច់ជាការហាមអ្នកមិនឲ្យតិទានអ្នកណាឲ្យសោះប៉ុន្តែបើយល់សពឃើញជនដតីធ្វើដូចពោលខាងលើនេះទំនើថាអ្នកនឹងទទួលសេចក្តីអញ្ជើញមួយដោយមិនបានដឹងមុនចានេះតកតងនឹងការយកសពទី7តកតងនឹងការកាត់សុបិនមកដល់ទីបញ្ចប់ហើយប្រសិនបងប្អូនសុបិនឃើញអ្វីផ្សេងៗបងប្អូនអាច comment នៅខាងក្រោមវីដេអូនាងខ្ញុំនឹងលើកយកមកជម្រាបជូនបងប្អូននៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា